នីយ៉ាងតាមដងផ្លូវតាមដងផ្លូវទឹកនេះផ្លូវនេះវានៅលើទឹកគឺជាកន្លែងមួយដ៏ល្អណាស់ដើម្បីថតវីដេអូបានស្អាតអញ្ចឹងក្នុងវីដេអូនីយ៉ាងតាមដងផ្លូវនេះខ្ញុំសូមណែនាំចំណុចសំខាន់គន្លឹះនៃការថតវីដេអូដំបូងជាទ្រឹស្ដីហើយខ្ញុំឲ្យហាត់ថតវីដេអូក្នុងវីដេអូនីយ៉ាងតាមដងផ្លូវសប្តាហ៍ក្រោយជាបឋមខ្ញុំសូមបកស្រាយអំពីពាក្យវីដេអូគឺជាពាក្យតំជៃពាក្យភាសាបារាំងតាមពិតពីដំបងមកគេនិយាយថាវីដេអូហ្វូនីវីដេអូគឺជាពាក្យដែលមកពីភាសាឡាតាំងមានន័យថាឃើញហើយហ្វូនីគឺជាពាក្យដែលមកពីពាក្យក្រិកហ្វូនីអូមានន័យថាឮហើយចាំងវីដេអូគឺជារូបភាពជាប់ជាមួយសំឡេងផងដែរមានការថតនិងការផ្សព្វផ្សាយបច្ចេកទេសវាខុសពីភាពយន្តនិងទូរទស្សន៍ក៏ប៉ុន្តែសម័យឥឡូវនេះដោយសារបច្ចេកវិទ្យា Digital វាស្រដៀងគ្នាទាំងបីហ្នឹងឥឡូវនេះអំពីប្រវត្តិសាស្ត្រពីដំបូងឆ្នាំ1839លោកនីបស្នីសេហ្វ័រនៅប្រទេសបារាំងបង្កើតម៉ាស៊ីនថតរូបមុនគេទាំងអស់ហើយនៅប្រទេសបារាំងដូចគ្នាឆ្នាំ1857លោក Scott de Martinville Edouard Leon គាត់បង្កើតម៉ាស៊ីនមួយដែលថតទុកសំឡេងហើយឆ្នាំ1895នៅប្រទេសបារាំងដែរនៅទីក្រុង Lyon ដែលខ្ញុំបង្កើតមកបងប្អូនបង្កើតពីររូបលោក Lumière Auguste និង Louis បានបង្កើតភាពយន្តពីដំបូងសកម្មហើយអត់មានសំឡេងទេឆ្នាំ1929គេបង្កើតភាពយន្តជាប់ជាមួយសំឡេងប្រព័ន្ធទូរទស្សន៍គេបង្កើតក្នុងទសវត្សឆ្នាំ1930នៅទ្វីបអឺរ៉ុបហើយក្នុងទសវត្ស1950បានគេបង្កើតប្រព័ន្ធវីដេអូសកម្មបានពេលដំបូងក្នុងទសវត្ស1960គេបង្កើតប្រព័ន្ធវីដេអូដែលមានពណ៌ color ការអភិវឌ្ឍធំគឺឆ្នាំ1980ដោយវិស័យទាំងអស់ត្រូវគេបង្កើតប្រព័ន្ធវីដេអូដែលប្រើបច្ចេកវិទ្យា Digital និយាយពាក្យផ្ដើមហើយខ្ញុំអាចពន្យល់អំពីការផលិតវីដេអូបានដើម្បីផលិតវីដេអូមួយមានដំណាក់កាលផ្សេងៗទី1ត្រូវរិកិតសិនត្រូវបញ្ចេញកំណត់មានន័យថាត្រូវសរសេរអត្ថបទសង្ខេបរឿងត្រូវការសរសេរសាច់រឿងហើយត្រូវការសរសេរពាក្យសម្ដីបើត្រូវការពាក្យប៉រ៉ូលទី2ការរៀបចំថតត្រូវការតម្រូវទីតាំងថតត្រូវការសរសេរ script មួយ script គឺជាឯកសារមួយដែលត្រូវបែងចែកជាឈុតផ្សេងៗហើយដែលត្រូវបញ្ចូលសម្គាល់អំពីការថតអំពីរបៀបថតក៏ត្រូវការគូរូបប្លង់ដែលត្រូវថតត្រូវការរៀបចំកម្មវិធីការងារដើម្បីក្រុមការងារនឹងថ្ងៃខែឆ្នាំណាថតនៅកន្លែងណាម៉ោងប៉ុន្មានហើយចាត់ចែងទូនីតិផ្សេងៗជាចុងក្រោយក្នុងការរៀបចំត្រូវការជ្រើសរើសទំហំខ្នាតនិងល្បឿនរូបភាពដែលយើងថតទី3ការថតតែម្ដងថតវីដេអូមានន័យថាថតទាំងរូបភាពទាំងសំឡេងណាហើយចុងក្រោយទី4ការកាត់តដំបូងត្រូវការទាញចូលឬបញ្ចូលរូបភាពនិងសំឡេងទាំងអស់នៅក្នុងកម្មវិធីដែលយើងប្រើដើម្បីកាត់តមិនថា Final Cut ឬ iMovie ក្នុងប្រព័ន្ធ Apple Mac Platform ពីព្រោះក្នុងវិស័យសិល្បៈភ្លេងគុនគេប្រើប្រព័ន្ធ Apple ច្រើនជាងហើយត្រូវការយករូបភាពសិនរៀបវា
ពីដំបងពីខាងឆ្វេងរហូតដល់ចុងក្រោយឲ្យខាងស្ដាំត្រូវការសរីរូបភាពប្រើជាត្រូវការកាត់ឲ្យតូចជាងដូរលបឿនបង្វិលក៏បានត្រូវការសរីពណ៌ color ដែរមិនបាត់ម៉ោងត្រូវការធ្វើដូចគ្នាជាមួយនឹងសំឡេងអញ្ចឹងត្រូវដាក់ក្នុងកម្មវិធីដែលយើងប្រើដើម្បីឲ្យកាត់តហើយសរីទាំងផ្លេងទាំងសំឡេងបញ្ចូលលក្ខណៈទៅហើយអាចដំឡើងអសបានឬអេហ្វេកផ្សេងផ្សេងក៏បានដែរហើយមុននឹងចែករំលែកកុំភ្លេចពិនិត្យមើលសិនត្រូវការពិនិត្យមើលច្រើនដងជាពិសេសយ៉ាងហោចម្ដងត្រូវការមើលវីដេអូដែលកាត់តហើយពីដំបូងរហូតដល់ចប់អេក្រង់ពេញដើម្បីមើលឃើញឲ្យបានអស់បាទជាមួយនឹងសំឡេងបើខុសអីតិចតួចត្រូវការកែហើយពិនិត្យមើលម្ដងទៀតពិនិត្យមើលរហូតវាយូរណាស់រួចហើយជាចុងក្រោយចែករំលែកមានន័យថាsave ទុកហើយវីដេអូដែលយើងបានកាត់តហើយត្រូវការដាក់ standard ទំហំនិងល្បឿនណាមួយបាទដូចគ្នាសម្រាប់សំឡេងដែរបានប៉ុណ្្នឹងសិនចាំក្នុងវីដេអូនេះយ៉ាងតាមដងផ្លូវសប្តាហ៍ក្រោយខ្ញុំនឹងបញ្ញុលអំពីបច្ចេកទេសសោតទុថតតាមរបៀបផ្សេងផ្សេងខ្ញុំនឹងបញ្ញុលអំពី standard ផ្សេងផ្សេងដែលគេប្រើជាចុងក្រោយខ្ញុំសំសួរថាតើវីដេអូនិងគុណវាខុសគ្នាយ៉ាងដូចម្តេចទៅនេះយ៉ាងនៅខាងក្នុងតាមព័ត៌មានថ្មីៗដល់